ចាំងសមអកាសត្រាប្រណបត្តិដល់អង្គពុទ្ធបរិស័ទដែលលៀងកាត់ក្តីកង្វល់ហើយមកប្រជុំគ្នាដើម្បីជាការបុណ្យនឹងជាគុណច្រើនណាស់ណាអំណាចស្ដាប់ទេសនាព្រះករុណាពេលនេះអ្នកមាត់ហោរតនតយស្សខ្ញុំព្រះករុណាសូមលើហដ្ឋានវសកាក្រាបថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សពសពការទាំងពួងនមស្ការព្រះធរណធរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ធម៌តាមកាលាយសូសតុគុនចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាស្មានេះម៉ោង 8:04 នាទីព្រឹកនៅទីក្រុងព្រីស្បិនអូស្ត្រាលីម៉ោង 5:04 នាទីព្រឹកនៅប្រទេសកម្ពុជាហើយវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ15កើតពេញបរមីខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃសៅរ៍ទី20ខែកក្កដាឆ្នាំ2024វេលាព្រឹកនេះខ្ញុំអាត្មាឡាយពធណាពេលព្រឹកបន្តិចណាមុនចូលដល់កម្មវិធីបន់អាសាឡាហបុជានៅបនចោវសាទៅណាម៉ោង8ចាប់ផ្ដើមឡាយពធឥឡូវលើសបន្តិចហើយដាក់រតនាពធខាងដើមហើយគុណចាស់ញាតិញោមពុទ្ធបរិស័ទបានជ្រាបហើយថ្ងៃនេះគឺជាថ្ងៃបនចោវសានិងបនអាសាឡាហបុជាអញ្ចឹងញាតិញោមពុទ្ធបរិស័ទគ្រប់ទីវត្តអារាមណាញាតិញោមពុទ្ធបរិស័ទចំណុះវត្តអារាមគ្រប់ទីកន្លែងគ្រប់វត្តគឺមាននៅសេចក្តីជ្រះថ្លាត្រៀមតយធោយកទៅប្រគេនដល់ព្រះភិក្ខុសង្ឃក្នុងថ្ងៃ15កើតខែអាសាឍដែលជាថ្ងៃបុណ្យអាសាឡហបុជានិងបនចូលព្រះវស្សាណែហើយពិខុសង្ឃលោកអធិដ្ឋានចូលវស្សានៅថ្ងៃស្អែកថ្ងៃមេរោចខែអាសាដល់
ហើយវត្តរស្មីរតនសាមគ្គីអាសយដ្ឋាន32 Event Road Temple Plat QAD 133ថ្ងៃនេះក៏មានកម្មវិធីបុណ្យអាសាឡហបុជានិងបុណ្យចូលសាផងដែរណាម៉ោង 9:30 នាទីព្រឹកពុទ្ធបរិស័ទអញ្ជើញមកជួបជុំគ្នានៅវត្តម៉ោង 10:00 នាទីព្រឹកនិមន្តព្រះសង្ឃបិណ្ឌបាតហើយម៉ោង 10:15 នាទីប្រពកម្មវិធីនមស្ការសមាទានសិលនិមន្តព្រះសង្ឃរិនព្រះបរិទ្ធសំដែងធទេសនាប្រពបុណ្យអាសាឡហបុជាញាតិញោមប្រគេនផាត់ព្រះសង្ឃអូហែរហូតដល់ថ្ងៃត្រង់ចប់នៅក្នុងវេលាថ្ងៃនេះតែម្ដងចឹងសូមសម្រាប់ពរញាតិញោមពុទ្ធបរិស័ទដែលមានសេចក្តីជ្រះថ្លាក្នុងការបំពេញបុណ្យអាសាឡហបុជានិងបុណ្យចូលព្រះវស្សាបានជ្រាបជាដំណឹងហើយអញ្ជើញចូលរួមតាមសេចក្តីជ្រះថ្លាគ្រប់គ្រប់គ្នាទាំងហើយបន្តបន្តទៅខ្ញុំប្រកាសអាធ្វាភាពនឹងបានអរថនេប្រធោនៅក្នុងប្រសូតមកសំដែងបន្តប្រធោនៅក្នុងវេលាព្រឹកនេះគឺសំដែងប្រសូតដែលមានឈ្មោះថាតោសៈសោតណាតោសៈសោតជាប្រសូតទី10នៅក្នុងបាដិភគវៈទី1ដែលមានសំដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកៈណាបៃតងភាគ53ទំព័រទី9ណាខុទ្ទកនិកាយអិតិវុត្តកៈណាអេកានិបាតណាភាគ53ទំព័រទី9តោសៈសោតដែលជាប្រសូតទី10ណានៅក្នុងបដិភគវៈទី1មានសេចក្តីយ៉ាងណាសន្តិចញាតិញោមពុទ្ធបរិស័ទនឹងបានតាមដានស្ដាប់គ្រប់ព្រះអង្គគ្រប់គ្នាដោយសេចក្តីគោរពជ្រះថ្លាខ្ញុំប្រកាសអធិភាពពរនីសេចក្តីនៅក្នុងបីដកហើយនឹងបានអធិប្បាយតាមពេលវេលាសមគួរវត្តង ហេតាំង ភគវៈតាវត្តមរហតាតេមេសុតាំងប្រែថាខ្ញុំបានស្ដាប់មកថាព្រះមានព្រះភិក្ខុទ្រង់ត្រាស់ហើយព្រះអរហន្តសំដែងហើយតោសាំងភិក្ខវេអនិភិជាណังអបរិជាណังតដ្ឋចិត្តังអវិរិជាយังអបបជាហังអភិបពទុក្ខខយាយៈតោសញ្ចៈខោភិក្ខវេអភិជាណังបរិជាណังតដ្ឋចិត្តังវិរិជាយังបជាហังពហិបពទុក្ខខយាយាតិប្រែថាមនីលភិក្ខុទាំងឡាយបុគ្គលកាលមិនដឹងច្បាស់មិនកំណត់ដឹងនៅតោសៈមិនញាំងចិត្តឲ្យនឿយណាយមិនលះបង់នៅតោសៈនោះមិនគួរដើម្បីនឹងអស់ទុកបានឡើយមនីលភិក្ខុទាំងឡាយបុគ្គលកាលដឹងច្បាស់
កំណត់ដឹងនៅតោសៈញាំងចិត្តឲ្យនឿយណាយលះបង់នៅតោសៈនោះបានតើបគួរដើម្បីអស់ទុក្ខអេតមដ្ឋំភគវីអវោចៈលោកព្រះមានព្រះភិក្ខុទ្រង់សំដែងសេចក្តីនោះហើយតតថេតំអ៊ីតិវចតិទ្រង់ត្រាស់គាថាពន្ធនេះក្នុងសោតនោះថាយេណៈតោសេណៈទុដ្ឋាសេសត្តាគាឆន្ទេទុគតំតੰតោសੰសមតេញាយៈបច្ចហន្តេវិបស្សេណោបហាយៈអ្នកបុណាយន្តិអ៊ីម៉ាំងលោកាំងកុទាចណន្តិប្រែថាសត្វទាំងឡាយប្រទុះហើយព្រោះតោសៈណាតែងទៅកាន់ទុគតិសត្វទាំងឡាយអ្នកឃើញច្បាស់ដឹងដោយបញ្ញាដល់ប្របីហើយរមែងលះបង់តោសៈនោះបានលុះលះបង់បានហើយមិនត្រឡប់មកកាន់លោកនេះទៀតក្នុងកាលណាឡើយអយម្ពេអត្ថវត្តភគវតាអិតិមេសុតន្តិប្រែថាខ្ញុំបានស្ដាប់មកហើយថាសេចក្តីនេះឯងព្រះមានព្រះភិក្ខុបានត្រាស់ទុកហើយតោសៈសោតទី10នៅក្នុងបដិភគវទី1ចប់នឹងសេចក្តីដែលមាននៅក្នុងបីដកទាំងហើយបន្តបន្តទៅខ្ញុំកណ្ដាលធម៌ភាពនឹងបានអត្ថាធិប្បាយនៅក្នុងតោសៈសោតហ្នឹងហើយកូនចាស់ញាតិខ្ញុំធ្លាប់បានស្ដាប់ប្រសូតទី2កន្លងទៅដែលខ្ញុំបានធ្វើសម្ដែងចប់ហើយអធិប្បាយក្នុងតោសៈសោតទី2នៅក្នុងបដិភគវគ្គទី1ហ្នឹងពិសាដែរហើយហើយប្រសូតទី10នេះក៏មានឈ្មោះថាតោសៈសោតដែរនេះព្រះអង្គទ្រង់សំដែងជាមួយភិក្ខុទាំងឡាយថាមនុស្សភិក្ខុទាំងឡាយបើគួរការមិនដឹងច្បាស់មិនកំណត់ដឹងនៅតោសៈมันយ៉ាងចិត្តឲ្យនឿយណាយមិនលះបង់តោសៈនោះมันគួរដើម្បីនឹងអស់ទុក្ខបានឡើយជាការពិតណាស់កូនចាស់ញាតិញោមសត្វលោកគ្រប់រូបទាំងអស់មិនថាមនុស្សទេវតាព្រហ្មអីនោះទេមិនថាសត្វក្នុងអបាយភូមិទេកាលណាបើมันបានដឹងច្បាស់នៅតោសៈมันបានដឹងថាតោសៈហ្នឹងជាអកុសលជាធោសៅមងកើតនៅក្នុងចិត្តរបស់បុគ្គលណាហើយគឺថាធ្វើឲ្យបុគ្គលនោះឯងកាយសាហាវធ្វើឲ្យបុគ្គលនោះឯងអន្ទះអន្ទែងរសាប់រសាល់ដូចពឹសណាដូចជាថ្នាំពឹសដែលជ្រាបចូលទៅក្នុងខ្លួនអញ្ចឹងឬក៏ដូចជាពឹសពោះដែលជ្រាបចូលទៅក្នុងខ្លួនអញ្ចឹងកណ្ដាបើមិនបានដឹងមិនបានស្គាល់នៅតោសៈមិនបានកំណត់ដឹងនៅតោសៈមិនបានញ៉ាំងចិត្តឲ្យនឿយណាយមិនបានលះបង់នៅតោសៈនោះទេគឺมันអាចរួចផុតចាកអំពីសេចក្តីទុក្ខបានទេណា
បុគ្គលដែលច្រើនទៅដោយតោសៈហ្នឹងដែលច្រើនគឺទៅកើតក្នុងឋាននរកទាំងហ្នឹងខ្ញុំណាត់អាត្មានឹងអធិប្បាយខ្លីៗពីរឿងតោសៈដែលលោកប្រៀបទៅជាមួយនឹងត្រាំពឹសដែលជ្រាបចូលក្នុងខ្លួនឬក៏ប្រៀបដូចជាពឹសពោះដែលជ្រាបចូលទៅក្នុងខ្លួនចឹងណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាបុគ្គលដែលមាននៅតោសៈកើតឡើងបញ្ចេញកំហឹងបញ្ចេញកំហឹងតិចច្រើនអីយ៉ាងណាក៏ដោយក៏ជាធម៌ដែលនាំឲ្យដល់នៅសេចក្តីវិនិច្ឆ័យណាដែលគាត់ចាស់ញាតិញោមធ្លាប់និយាយឲ្យថាខឹងតិចខុសតិចខឹងច្រើនខុសច្រើនហ្នឹងឯងចឹងក្នុងព្រះសូត្រក៏លោកសំដែងអំពីតោសៈដែលកាចសាហាវដូចជាអសេរពឹសហ្នឹងណាដូចជាអសេរពឹសហ្នឹងពេលណាដែលខឹងចំពោះសត្វបុគ្គលណាឬក៏ខឹងចំពោះវត្ថុណាមួយហើយតោសៈហ្នឹងតែងតែបទុសរាយហើយតោសៈដែលកើតនៅក្នុងចិត្តរបស់បុគ្គលណាហើយតែងនៅឲ្យបុគ្គលនោះបទុសរាយហើយហ្នឹងដែលលោកប្រៀបដូចជាអសេរពឹសកាយហ្នឹងណាទាំងដែរឯងហើយយើងសក្កិតមើលគាត់ចាស់ញាតិញោមមនុស្សដែលត្រូវអសេរពឹសចាក់ពេលដែលពឹសពោះដល់ឯងជ្រាបចូលក្នុងខ្លួនគឺនៅអត់អត់សក់ទេអង្គុយអត់សក់ឈោក៏មិនសក់ដេកក៏មិនសក់ដើរក៏មិនសក់ដែរគឺក្តៅអន្ទះអន្ទែងនៅក្នុងខ្លួនហ្នឹងយ៉ាងណាបុគ្គលដែលត្រូវតោសៈណាបុគ្គលដែលត្រូវតោសៈប្រទោសហើយកើតនៅក្នុងចិត្តហើយគឺធ្វើឲ្យបុគ្គលនោះឯងរសាប់រសាល់អន្ទះអន្ទែងដើរដេកឈរអង្គុយក៏អត់សក់ដូចជាបុគ្គលដែលត្រូវពឹសពោះជ្រាបចូលទៅក្នុងខ្លួនចឹងដែរណាបារោធ្នាំបន្សាបតន់អានឹងអាចនឹងជាមិនដល់នៅសេចក្តីស្លាប់ឬក៏មិនដល់នៅសេចក្តីទុក្ខស្ទើរតែនឹងស្លាប់ទេតែបារោធ្នាំព្យាបាលមិនតន់ទេអានឹងគឺត្រូវស្លាប់ហើយណាបើសិនជារោគថ្នាំព្យាបាលមិនតន់ទេអាចដល់នៅសេចក្តីស្លាប់ឬក៏ដល់នៅសេចក្តីទុក្ខស្ទើរតែនឹងស្លាប់បើរោគថ្នាំព្យាបាលតន់អាចនឹងជាយ៉ាងណាបុគ្គលដែលត្រូវតោសៈប្រទោសហើយណាត្រូវតោសៈមូលចិត្តកើតឡើងហើយធ្វើឲ្យបុគ្គលនៅឯងកាយសាហាវបើមិនលះបង់តោសៈនៅបានតន់ពេលវេលាទេអាហ្នឹងគឺថានាំឲ្យបុគ្គលនៅឯងប្រព្រឹត្តធ្វើនៅទុច្ចរិតផ្សេងផ្សេងប្រព្រឹត្តធ្វើនៅទុច្ចរិតតាមផ្លូវកាយប្រព្រឹត្តធ្វើទុច្ចរិតតាមផ្លូវវាចាប្រព្រឹត្តធ្វើទុច្ចរិតតាមផ្លូវចិត្តប្រព្រឹត្តធ្វើទុច្ចរិតតាមផ្លូវកាយមានការសម្លាប់សត្វសម្លាប់មនុស្ស
សម្រាប់អ្នកដតីណាណាឬក៏ប្រើអំពើហិង្សាបៀតបៀនទៅលើបុគ្គលដតីសត្វសត្វដតីណាប្រើទរណកម្មទៅលើមនុស្សសត្វដតីចឹងទៅអានឹងប្រតែតោសៈនឹងកើតឡើងនាំឲ្យបុគ្គលនោះឯងប្រព្រឹត្តធ្វើនៅអំពើអាក្រក់តាមផ្លូវកាយហើយនឹងធ្វើនៅអំពើអាក្រក់ផ្សេងផ្សេងទៀតតាមផ្លូវកាយនៅមានច្រើនលួចបំផ្លាញទ្រព្យសម្បត្តិអ្នកដតីអីក៏ប្រតែតោសៈនឹងមិនលួចយកទៅប្រើប្រាស់ជាប្រយោជន៍ផ្ទាល់ខ្លួនទេប៉ុន្តែលួចដុតបំផ្លាញឬក៏លួចយកទៅបំផ្លាញចោលអញ្ចឹងទៅនឹងព្រោះតែកំហឹងដែលកើតឡើងនៅក្នុងចិត្តហ្នឹងណាតែណានាំឲ្យបុគ្គលតែឯងប្រព្រឹត្តធ្វើនៅអំពើអាក្រក់ដោយមិនខ្លាចបាបនោះទេណាដោយមិនខ្លាចបាបនោះទេហើយការដែលបុកការដែលខឹងនេះបើយើងនិយាយអំពីកំហឹងដែលកើតឡើងព្រះអង្គទ្រង់សម្ដែងឲ្យថាបុគ្គលដែលមានសេចក្តីខឹងក្រោតកើតឡើងជាបុគ្គលអាក្រក់ហើយជាបុគ្គលអាក្រក់ណែជាបុគ្គលអាក្រក់ជាបុគ្គលថោកទាបអីចឹងទៅណាដោយនៅក្នុងវគ្គសលៈសោតអីចឹងបុគ្គលខ្លះខឹងហើយប្រើនៅអំណាចសម្រាប់អ្នកដតីទៅទៅទៀតហ្នឹងហើយបុគ្គលដែលមាននៅសេចក្តីខឹងក្រោតកើតឡើងហើយចងនៅសេចក្តីក្រោតទុកគឺគុំគួនគេអ្នកខ្លះគុំគួនអ្នកមានគុណរបស់ខ្លួនទៀតដូចជាកូនប្រុសស្រីខ្លះខឹងម៉ែឪរបស់ខ្លួនគុំគួនគុំគួនម៉ែឪកូនសិស្សខ្លះខឹងជាមួយគ្រូអាចារ្យគុំគួនគ្រូអាចារ្យឃើញណាអ្នកខ្លះខឹងជាមួយព្រះសម្មាសម្ពុទ្ធគុំគួនព្រះសម្មាសម្ពុទ្ធទៀតយ៉ាងហ្នឹងអ្នកខ្លះខឹងជាមួយព្រះជាគុំគួនព្រះជាទៀតអាហ្នឹងមកពីតោសៈកើតខាងក្នុងចិត្តនៅឯងដែលធ្វើឲ្យបុគ្គលនៅឯងមាននៅគំនុំទៅលើបុគ្គលដទៃដោយមិនបានគិតថាអ្នកនោះជាអ្នកមានគុណរបស់ខ្លួននោះទេព្រោះកំហឹងដែលកើតឡើងវាបិទបាំងគុណអស់ហើយមិនអោយឃើញនៅគុណនោះទេគឺឃើញនៅបុគ្គលដែលមានគុណនោះឯងដូចជាសត្រូវរបស់ខ្លួនទៅវិញណាហើយលុបបំបត្តិគុណគេទៅលុបបំបត្តិគុណគេទៅណាហើយបុគ្គលខ្លះខឹងអ្នកដតីឬក៏ថាពេលដែលតោសៈមូលចិត្តកើតឡើងនឹងឯងនាំឲ្យបុគ្គលនោះទៅប្រព្រឹត្តធ្វើនៅអំពើអាក្រក់ដោយគ្មានអាណិតអាសូរអ្នកដតីណាទេតែណាយើងឃើញរឿងក្នុងសង្គមហ្នឹងយើងឃើញហើយគាត់ចាស់ញាតិញោមដំណើរអាត្មាមិនអត្ថាធិប្បាយក៏គាត់ចាស់ញាតិញោមឃើញដែរណាប្រើអំណាចផ្ដាច់ការប្រើអំណាចគៀបសង្កត់អ្នកដតីគំរាមកំហែងអ្នកដតីរហូតដល់ទៅធ្វើ
ត្រនកម្មធ្វើនៅទុកទោសដល់អ្នកដតីធ្វើឲ្យអ្នកដតីភ័យខ្លាចរហូតដល់ទៅសម្លាប់ទៀតសម្លាប់ទៀតគ្មានចិត្តអាណិតអាសូរចំពោះអ្នកដតីទេកាលណាបតោសកើតឡើងហើយគឺថាអត់មានមេត្តាករុណាចំពោះបុគ្គលណាទេណាដឹងតោសៈហ្នឹងណាតែអាក្រក់ដល់ម្លឹងណាក្រក់ណាស់តែហើយតោសៈដែលកើតឡើងហ្នឹងគឺថាវានាំឲ្យសត្វលោកធ្វើខុសអញ្ចឹងណាគាត់ចាស់ញាតិញោមធ្លាប់ស្ដាប់ព្រះអង្គទ្រង់សម្ដែងប្រធរនៅក្នុងគេពេលខុទ្ទកនិកាយគាថាធម្មបទនោះទាំង310ភាគ52ទំព័រ73នោះហ្នឹងហើយដែលព្រះអង្គទ្រង់សម្ដែងគាថាណាត់ថេរាគៈសមោអគិណាត់ថេតោសៈសមោកេហោណាត់ថេមោហៈសមាំងជាលំណាត់ថេតណហាសមានតិប្រែថាភ្លើងស្មើដោយរាគៈមិនមានការចាប់ស្មើដោយតោសៈមិនមានបណ្ដាញស្មើដោយមោហៈមិនមានស្ទឹងស្មើដោយតណ្ហាមិនមានអញ្ចឹងក្នុងពាក្យថានេះគឺលើកឡើងមកចង់បញ្ជាក់នៅបាទពាក្យថាទី2នេះណតិតោសៈសមោកិហោនេះណាណតិតោសៈសមោកិហោការចាប់ស្មើដោយតោសៈមិនមានណាក្នុងសេចក្តីនេះគឺចង់បញ្ជាក់ថាតោសៈដែលកើតឡើងហើយគឺចាប់សត្វលោកទៅដាក់កន្លែងខុសណែចាប់សត្វលោកទៅដាក់កន្លែងខុសណាតោសៈដែលកើតឡើងហ្នឹងគឺចាប់បាត់លោកទៅដាក់កន្លែងខុសណែព្រោះបុគ្គលដែលខឹងហើយគឺថាតែងតែប្រព្រឹត្តអាក្រក់ហើយណែបុគ្គលឯខឹងណាតែនៅប្រព្រឹត្តអាក្រក់ណែតិចច្រើនអីគឺដឹងនៅប្រព្រឹត្តអាក្រក់ហើយបុគ្គលឯខឹងប្រើដៃប្រើជើងក៏មានប្រើវាចាក៏មានយើងមើលគឺចាស់ញាតិញោមឆ្លប់ឃើញរឿងដែលកើតឡើងក្នុងសង្គមរឿងខ្លះយើងស្ដាប់ទៅគួរឲ្យសង្វេគួរឲ្យអាណិតណាសង្គមសប្ដាហ៍ថ្ងៃនេះយើងសង្កេតមើលទៅមានវត្តមួយចំនួនតូចដែលយើងតែឃើញក្រហមទៅឆ្លោះជាមួយនឹងលោកឆ្លោះជាមួយលោកបណ្ដាញលោកចេញវិវត្តប្រើពាក្យសម្ដីអាក្រក់អាក្រក់អាមឹងឯងហងអីចឹងទៅប្រើពាក្យសម្ដីជេរបន្តិចណែនឹងឆ្លោះគ្នាតែឆ្លោះគ្នាហើយក្រហមចំដោះជើងវត្តលើកគ្នាទៅដាញ់លោកចេញវិវត្តប្រតិខឹងយ៉ាងនេះមួយយ៉ាងនោះពីរកើតសង្គ្រាមរវាងក្រហមជាមួយនឹងបព្វជិតហ្នឹងរឿងហ្នឹងឃើញកើតឡើងរឿយរឿយតាមបណ្ដាវត្តមួយចំនួនតូចឋិតដល់តាមបណ្ដាខេត្តនានាទាំងដឹងវាទៅជារឿងអញ្ចឹងណាទាំងច្បាប់ក្នុងសាសនាមានថ្នាក់ដឹកនាំ
តាមស្ថាប័នរបស់ព្រះសង្ឃមានចារិកាគ្រប់គ្រងវត្តមន្ត្រីសាលាអនុគុណមន្ត្រីសង្ឃសាលាអនុគុណស្រុកក្រុងក៏គ្រប់គ្រងព្រះសង្ឃនៅក្នុងស្រុកនៅក្នុងក្រុងនឹងមន្ត្រីសង្ឃសាលាគុណក៏គ្រប់គ្រងព្រះសង្ឃទូទាំងខេត្តអញ្ចឹងទៅអញ្ចឹងបព្វជិតប្រព្រឹត្តខុសគឺមានមន្ត្រីសង្ឃគ្រប់ស្ថាប័នហ្នឹងអ្នកដោះស្រាយក្រហមមិនអាចទៅដោះស្រាយអីរឿងព្រះសង្ឃបានទេព្រោះក្រហមមិនមែនជាអ្នកសិក្សាធម៌វិន័យចេះដឹងទៅវិនិច្ឆ័យទោសកំហុសរបស់ព្រះសង្ឃបានទេព្រះសង្ឃបើសិនជាលោកប្រព្រឹត្តខុសភិក្ខុសាមណេរណាប្រព្រឹត្តខុសមានមន្ត្រីសង្ឃអ្នកដោះស្រាយទៅតាមទោសកំហុសនោះចឹងទៅតែយើងឃើញប្រហែលឆ្នាំកន្លងទៅនេះគឺវត្តខ្លះក្រហមជាមួយនឹងព្រះសង្ឃឆ្លោះគ្នាបែកទឹកបែកដីរហូតដល់ទៅរោទីបញ្ចប់អត់បានហ្នឹងហើយអត់មានដំណោះស្រាយឆ្លោះគ្នាបើពេញស្រុករហូតដល់វត្តខ្លះដោះស្រាយមិនចេញរវាងក្រហមនិងព្រះសង្ឃហ្នឹងក៏ទៅបំបែកធ្វើវត្តថ្មីមួយទៀតចឹងទៅហ្នឹងណារឹងតោសៈហ្នឹងគឺខ្លាំងអញ្ចឹងតែណដ្ឋេតោសៈសមោគិហោនេះតែខាងហើយគឺចាប់តាត់លោតតដាក់កលៃខុសអត់ស្គាល់តើអ្នកឯងជាប្រសងអត់ស្គាល់អ្នកឯងជាប្រសាអីអត់ស្គាល់តើអ្នកឯងមានសិលមិនមានសិលអីគឺអត់ទេជេរប្រមាថមាក់ងាយដោយប្រការផ្សេងផ្សេងប្រើពាក្យសម្ដីអាក្រក់ផ្សេងផ្សេងអញ្ចឹងទៅហ្នឹងតោសៈនេះចាប់សត្វលោតដាក់កលៃខុសអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងថាបើបុគ្គលណាមិនបានឃើញមិនបានកំណត់ដឹងនៅតោសៈនោះណាមិនបានដឹងច្បាស់ទៅតោសៈនោះទេមិនបានលះបង់ទៅតោសៈនោះទេបុគ្គលនោះគឺមិនអាចរួចផុតចាកអំពីសេចក្តីទុក្ខបានទេណាអីការខឹងហ្នឹងវាមានច្រើនប្រភេទកំហឹងដែលកើតឡើងវាមានច្រើនទៅតាមបុគ្គលខ្លះក៏បានអប់រំចិត្តបានខ្លះបុគ្គលខ្លះក៏មិនបានអប់រំចឹងទៅបុគ្គលខ្លះក៏បានអប់រំចិត្តបានច្រើនចឹងទៅបុគ្គលខ្លះក៏បានពិចារណាអំពីតោសៈដែលកើតឡើងវាមានតោសយ៉ាងនេះមួយយ៉ាងនោះពីរចឹងទៅក៏ព្យាយាមលះបង់ទៅបុគ្គលខ្លះមិនបានឃើញតោសរបស់តោសៈហ្នឹងទេណាខឹងហើយនឹងឯងគ្រប់ត្រោកំហឹងទៀតហ៎ទៅឆ្លោះតោះតែអ្នកដតីវាយដំច្រំធៀតអ្នកដតីណាបៀតបៀនអ្នកដតីគេបន្តបន្តអីនោះបានចិត្តទៀតគ្រប់ត្រោនៅកំហឹងរបស់ខ្លួនកាន់តែខ្លាំងបង្កើតនៅកំហឹងរបស់គាត់ខ្លួនឯងកាន់តែខ្លាំងណាបុគ្គលខ្លះគឺអញ្ចឹងណាបាននៅក្នុងប្រសោតអាស័យវិសាសោតហ្នឹងព្រះអង្គទ្រង់សម្ដែងពីអសេរពឹស4ហើយបុគ្គលនៅក្នុងលោកនេះក៏ប្រៀបទៅនឹងអសេរពឹស4ដែរណាអាស័យវិសាសោតក៏ចេះញាតញោម
សិក្សានៅក្នុងគម្ពីរអង្គុត្រនិកាយចតុកនិបាតទាំង3ដកភា42នៅទំព័រ278ទំព័រ279រហូតដល់មកទំព័រ280 281បានចប់បសុននឹងបសុននឹងព្រះរស់ខ្ញុំនៅអាត្មាលើកមកខ្លីៗចង់បញ្ជាក់ថាបុគ្គលដែលមាននៅសេចក្តីខឹងក្រក៏ឡើងនឹងឯងគឺលោកប្រៀបដូចជាពស់ដែលមានពឹសណាអន្តរងសម្ដែងមួយភិក្ខុទាំងឡាយថាមនុស្សភិក្ខុទាំងឡាយអសេរពឹសនេះមាន4ពួកណាអសេរពឹស4ពួកហ្នឹងតើដោយម្ដេចខ្លះគឺអសេរពឹសមានពឹសជ្រួតជ្រាបឆាប់តែមិនមានពឹសដល់ពលឹកមួយមានពឹសដល់ពលឹកតែមិនមានពឹសជ្រួតជ្រាបឆាប់មួយមានពឹសជ្រួតជ្រាបឆាប់ផងមានពឹសដល់ពលឹកផងមួយមិនមានពឹសជ្រួតជ្រាបឆាប់ទាំងមិនមានពឹសដល់ពលឹកមួយអសេរពឹសហ្នឹងមាន4ហ្នឹងមនាភិក្ខុទាំងឡាយអសេរពឹសមាន4យ៉ាងនេះឯងមនាភិក្ខុទាំងឡាយបុគ្គលមានឧបមាដោយអសេរពឹស4ពួកនេះរមែងមាននៅក្នុងលោកដូច្នោះដែរបុគ្គល4ពួកតើដោយម្ដេចខ្លះគឺបុគ្គលមានពឹសជ្រួតជ្រាបឆាប់តែមិនមានពឹសដល់ពលឹកមួយមានពឹសដល់ពលឹកតែមិនមានពឹសជ្រួតជ្រាបឆាប់មួយមានពឹសជ្រួតជ្រាបឆាប់ផងមានពឹសដល់ពលឹកផងមួយមិនមានពឹសជ្រួតជ្រាបឆាប់ទាំងមិនមានពឹសដល់ពលឹកមួយមនុស្សភិក្ខុទាំងឡាយចុះបុគ្គលមានពឹសជ្រួតជ្រាបឆាប់តែមិនមានពឹសដល់ពលឹកតើដោយម្ដេចមនាភិក្ខុទាំងឡាយបុគ្គលពួកខ្លះក្នុងលោកនេះរមែងក្រោតរឿយរឿយតែសេចក្តីក្រោតរបស់បុគ្គលនោះមិនងំនៅអស់កាលយូរតែបុគ្គលហ្នឹងគឺឆាប់ខឹងណាឆាប់ខឹងឆាប់ក្រោតតែខឹងក្រោតហើយមិនចងគំនុំនឹងទុកទេមិនងំនៅក្នុងចិត្តទេគឺថាខឹងមកផ្លេតមកផ្លេតហ្នឹងទៅក៏រំសាយទៅវិញទៅនៅព្រះអង្គទ្រង់សម្ដែងថាបុគ្គលហ្នឹងគឺមានពឹសជ្រួតជ្រាបឆាប់ប៉ុន្តែមិនមានពឹសដល់ពលឹកទេណាមនុស្សភិក្ខុទាំងឡាយអសេរពឹសនោះមានពឹសជ្រួតជ្រាបឆាប់តែមិនមានពឹសដល់ពលឹកមានឧបមាយ៉ាងណាតថាគតហៅបុគ្គលនេះមានឧបមាដូចនោះដែរតថាគតពោលថាបុគ្គលនេះក៏ដូចនោះដែរគឺខឹងហើយរំសាយសេចក្តីរំសាយកំហឹងនឹងវិញទៅឆាប់ខឹងប៉ុន្តែឆាប់ឈប់ខឹងដែរអញ្ចឹងគេថាមានពឹសជ្រួតជ្រាបឆាប់ប៉ុន្តែមិនមានពឹសដល់ពលឹកអាពាក្យថាមានពឹសជ្រួតជ្រាបឆាប់ស្មើគ្នានឹងឆាប់ខឹងហើយពាក្យថាមិនមានពឹសដល់ពលឹកគឺមានន័យថាអត់ចង់នៅកំហឹងនឹងទុកអត់ចង់នៅគំនុំនឹងទុកទេណាអត់មានកំណត់ព្យាបាទដល់តៃនឹងទេណាហើយទី2ហ្នឹងគឺនិយាយអំពីបុគ្គលដែលមានពឹសដល់ពលឹកតែមិនមានពឹសជ្រួតជ្រាបឆាប់ទេណាបងអង្គម្ដែងថាបុគ្គលពួកខ្លះក្នុងលោកនេះរមែងមិនខឹងក្រត់រឿយរឿយទេប៉ុន្តែពេលណាដែលសេចក្តីក្រត់កើតឡើងគឺតាំងនៅអស់កាលយូរបុគ្គលនោះមិនងាយខឹងទេប៉ុន្តែបើសិនជាខឹងហើយគឺងំនៅក្នុងចិត្តមកតាំងនៅក្នុងចិត្តអស់កាលយូរនេះនៅខ្លះអញ្ចឹងមែនញាតិញោមអត់ងាយខឹងទេប៉ុន្តែបើថាបានជាខឹងហើយគឺថាខឹងរហូតបងហ្នឹងគឺលោកសំដែងថាបុគ្គលដែលមានកំហឹងបុគ្គលដែលមានសេចក្តីខឹងក្រោតយ៉ាងនោះណាគឺដូចជាអសេរពឹស
มันមានពឹសជ្រួតជ្រាបឆាប់ទេប៉ុន្តែមានពឹសដោះពលឹកណាគឺមានន័យថាមិនងាយខឹងទេប៉ុន្តែបើខឹងហើយគឺថាសេចក្តីខឹងក្រោតតែឯងតាំងនៅក្នុងចិត្តអស់កាលយូរហ្មងហ្នឹងគឺបុគ្គលទី2ដែលប្រៀបដូចនឹងអសេរពឹសដែលមិនមានពឹសជ្រួតជ្រាបឆាប់ទេប៉ុន្តែមានពឹសដោះពលឹកនោះណាហើយបុគ្គលទី3ហ្នឹងគឺថាមានពឹសជ្រួតជ្រាបឆាប់ផងមានពឹសដល់ពលឹកផងហ្នឹងគឺបានដល់បុគ្គលឯងខឹងក្រត់រឿយរឿយណាមាននៅសេចក្តីខឹងក្រត់រឿយរឿយហើយពេលដែលខឹងហើយនឹងឯងក៏ងំនៅក្នុងចិត្តអស់ការយូរដែរណាងំនៅក្នុងចិត្តអស់ការយូរទៅមិនងាយលះបង់សេចក្តីខឹងនោះទេដោយអសេរពឹសដែលមានពឹសជ្រួតជ្រាបឆាប់ហើយមានពឹសដល់ពលឹកទៀតហើយទី4បុគ្គលនៅឯងមានបុគ្គលនៅឯងមិនមានពឹសជ្រួតជ្រាបឆាប់ផងមិនមានពឹសដល់ពលឹកផងគឺបុគ្គលក្នុងលោកនេះมันងាយខឹងបុគ្គលខ្លះគឺមិនងាយខឹងឯងគេថាអប់រំចិត្តបានហ្នឹងមិនងាយខឹងណាប៉ុន្តែបើសិនជាបុគ្គលនៅខឹងហើយក៏มันចង់កំនុំទុកដែរណាมันងប់នៅក្នុងចិត្តអស់ការយូរទេมันងាយខឹងហើយបើខឹងក៏ខឹងមិនយូរដែរអាហ្នឹងគឺប្រៀបដូចជាអសេរពឹសដែលមិនមានពឹសជ្រួតជ្រាបឆាប់ផងមិនមានពឹសដល់ផ្លូវផងអញ្ចឹងបើគាត់មិនងាយខឹងទេมันងាយខឹងបើសេចក្តីខឹងនឹងកើតឡើងក៏มันងំនៅក្នុងចិត្តអស់ការយូរដែរគឺណាអាហ្នឹងបុគ្គលទី4នេះប្រសើរជាងបុគ្គលទី1ទី2ទី3អីណាប្រកមិនងាយខឹងប៉ុន្តែបើខឹងក៏តាំងនៅមិនយូរដែរណាសេចក្តីខឹងក្រហ្នឹងហ្នឹងហើយហើយបុគ្គលទី1ខឹងឆាប់ណាខឹងឆាប់តែសេចក្តីខឹងនឹងឯងគឺមិនតាំងនៅយូរទេបុគ្គលទី2มันងាយខឹងប៉ុន្តែបើខឹងហើយតាំងនៅអស់កាលយូរបុគ្គលទី3ឆាប់ខឹងហើយក៏ឆាប់បាត់ទៅវិញបុគ្គលទី4มันងាយខឹងទេมันងាយខឹងប៉ុន្តែបើសិនជាបានជាខឹងហើយក៏មិនតាំងនៅអស់កាលយូរដែរណាអញ្ចឹងយើងពិចារណាអំពីតោរបស់ការខឹងក្រោតនេះអង្គធោះគឺតោសៈនឹងឯងណាទាំងណាតោសៈហ្នឹងបុគ្គលកាលណាបើមិនបានលះបង់នៅតោសៈហ្នឹងទេតោសៈហ្នឹងឯងនាំឲ្យបុគ្គលនោះទៅប្រព្រឹត្តធ្វើនៅអំពើអាក្រក់ផ្សេងផ្សេងហើយនឹងដល់នៅសេចក្តីទុក្ខច្រើននៅក្នុងសង្សារវដ្តមានសេចក្តីទុក្ខក្នុងអបាយភូមិជាដើមប៉ុន្តែបុគ្គលដែលលះបង់នៅតោសៈបានព្យាយាមលះបង់តោសៈហ្នឹងបន្តិចម្ដងបន្តិចម្ដងដោយការបដិបត្តិធម៌ដោយការចម្រើនសមថកម្មដ្ឋានក្តីដោយការចម្រើនវិបស្សនាកម្មដ្ឋានក្តីណាការចម្រើនសមថកម្មដ្ឋានគឺមានការចម្រើននៅមេត្តាធម៌តែមាននៅមេត្តាធម៌ចម្រើនមេត្តាធម៌មាននៅក្តីរាប់អានចំពោះសត្វទូទៅស្មើណាហ្នឹងការចម្រើនមេត្តាធម៌ហ្នឹងឯងដែលប្រព្រឹត្តទៅដើម្បីលះបង់តោសៈហ្នឹងណាដែលបងមួយគណៈមួយគណៈរហូតដល់បានសម្រេចឈាននឹងក្របសង្កត់តោសៈនឹងឯងដោយវិខំភណបហានៈណាហើយបុគ្គលណាដែលចម្រើនវិបស្សនាមានអបរិស័យគ្រប់គ្រាន់អាចដើម្បីត្រាស់ដឹងនៅមគ្គផលបានសម្រេច
សតតែសកតិរហូតដល់អនាគាមិមៈទើបលះបង់នៅតោសៈនៅឯងដាច់ជាសមុច្ឆេទហើយបុគ្គលដែលលះបង់នៅតោសៈនោះបានហើយមិនត្រឡប់មកកាន់លោកនេះទៀតក្នុងកាលណាឡើយបន្ទាប់ពីអស់ជីវិតទៅត្រូវទៅកើតនៅក្នុងសធាវៈព្រំហើយត្រូវបរិនិព្វាននៅក្នុងសធាវៈព្រំនោះឯងមិនបានត្រឡប់មកកាន់មនុស្សលោកឬក៏ទេវលោកក្នុងកាលណាទៀតឡើយណានេះគឺជាសេចក្តីអធិប្បាយក្នុងតោសៈសោទី10នៅក្នុងបាដិភោគវៈទី1ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិទេវតកៈឯកនិបាតបេដភាគ53ទំព័រទី9ចប់ដោយបរិបោប៉ុណ្ណឹងហើយមុននឹងបញ្ចប់មុននឹងបិទការឡាយក៏សូមប្រកាសឈ្មោះប្រសូតនៅក្នុងបាដិភោគវៈទី1មាន10ប្រសូតដែលបានសម្ដែងបញ្ចប់នៅក្នុងវេលាព្រឹកនេះទី1លោភៈសោទី2តោសៈសោទី3មោហៈសោទី4កោធៈសោទី5មគ្ខៈសោទី6មានៈសោទី7សัพพะសោទី8មានៈសោទី9លោភៈសោទី10តោសៈសោអញ្ចឹងក្នុងវគ្គទី1នេះលោភៈសោមាន2មានៈសោមាន2ហើយតោសៈសោក៏មាន2ដែរដែលវាសំដែងនៅក្នុងបេដភិ53ចាប់ពីទំព័រទី1ដល់ទំព័រទី9ណាចប់ប៉ុណ្ណឹងទៅហើយខាងចុងនេះក៏សូមចម្រើនពរញាតិញោមបន្ថែមទៀតញាតិញោមនៅទីក្រុងព្រះសបិននេះបងណាណាវេលាថ្ងៃនេះគឺបន់ចូលវស្សានិងបន់អាសាឡហបុជាណានៅវត្តរស្មីរតនសាមគ្គីអាសយដ្ឋាន3042 Even Road Champlex QAD 133ណាប្រពកម្មវិធីចាប់ពីម៉ោង10តទៅណាម៉ោង9ញាតម៉ោង9 30នាទីញាតញោមមកជួបជុំគ្នាម៉ោង10នៃមនប្រសងបានបានណាម៉ោង10 15នាទីប្រពកម្មវិធីសាស្ត្រវិធីផ្សេងផ្សេងរហូតដល់ថ្ងៃត្រង់ចប់កម្មវិធីបន់ធ្វើតែមកព្រឹកថ្ងៃត្រង់ទេនឹងសូមអញ្ជើញញាតិញោមមកចូលរួមឲ្យបានច្រើនកុះកករដើម្បីសំបនរៀងរៀងខ្លួនទៅប៉ុណ្ណឹងណាសូមលាគុណចាស់លាញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាសូមប្រគេនបន់ជូនបន់ប្រគេនពោជូនពោគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនី